ទស្សនិកជនជាទីស្នេហាកម្មវិធីព័ត៌មានថ្ងៃនេះរួមមានតំណាងជាលោកនាយករដ្ឋមន្ត្រីជួបសំណេះសំណាចជាមួយថ្នាក់ដឹកនាំប្រទេសមួយចំនួនកសាងពាណិជ្ជសញ្ញាសម្រាប់អភិវឌ្ឍភាពរឹងមាំប្រព័ន្ធកីឡាប្រពៃណី ទស្សនិកជនជាទីមេត្រីរុស្ស៊ីថ្ងៃទី20តុលានៅទីស្តីការប្រជុំបកលោកអគ្គលេខាបកមានហ្វូត្រាំបានធ្វើការចរចាឋានៈកំពូលតាមរយៈតេឡេក្រាមជាមួយប្រធានាធិបតីបារាក់លោកអេម៉ានឌូអែលម៉ាក្រុងឱកាសប្រទេសទាំងពីរអនុស្សាវរីយ៍50ឆ្នាំបង្កើតទំនាក់ទំនងបរទេសនិងដល់ឆ្នាំទំនាក់ទំនងឯកឧស្សាហប្រតិបត្តិការយុទ្ធសាស្ត្រ លោកអគ្គលេខាបក្សមីហ្វូត្រុងបញ្ជាក់ថាការចរចាតាមរយៈតេឡេក្រាមសម្ដែងការមើលសំខាន់របស់ថ្នាក់ដឹកនាំប្រទេសទាំងពីរចំពោះការទំនាក់ទំនងដៃគូសហប្រតិបត្តិការយុទ្ធសាស្ត្រវៀតណាមបារាំងនិងបំណងរបស់ថ្នាក់ដឹកនាំប្រទេសទាំងពីរអំពីការបង្កើនកិច្ចសហប្រតិបត្តិការដើម្បីប្រយោជន៍របស់ប្រជាជនប្រទេសទាំងពីរដើម្បីសន្តិភាពសហប្រតិបត្តិការនិងអភិវឌ្ឍនៅក្នុងតំបន់និងលើពិភពលោកក្នុងដំណាក់កាលថ្មី លោកអគ្គលេខាបក្សមីហ្វូត្រុងវាតម្លៃខ្ពស់ចំពោះភាពជោគជ័យរបស់រដ្ឋាភិបាលបារាំងក្នុងការអនុវត្តកំណែទម្រង់បណ្ដាវិស័យសេដ្ឋកិច្ចសង្គមដើម្បីប្រទេសបារាំងអភិវឌ្ឍកាន់តែរឹងមាំប្រជាជនបារាំងបានរស់ដោយសុខសន្តិភាពនិងរីកចម្រើនរុងរឿងដើម្បីបង្កើនទុននីតិរបស់បារាំងក្នុងការពង្រឹងសហភាពអឺរ៉ុបរួមចំណែកដោះស្រាយបណ្ដាបញ្ហាសាសល្បងនៅអឺរ៉ុបនិងតំបន់អាស៊ីលើពិភពលោក ប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុនថ្លែងអំណរគុណចំពោះការវាយតម្លៃល្អប្រសើររបស់លោកអគ្គលេខាបក្សមីហ្វូត្រុងសម្ដែងក្តីកោតសរសើរចំពោះសមិទ្ធផលធំធេងរបស់វៀតណាមក្នុងការអភិវឌ្ឍប្រទេសជាតិហើយបញ្ជាក់ថាបារាំងតែងមើលសំខាន់ទូនាទីនិងទីតាំងអន្តរជាតិរបស់វៀតណាមនិងទំនាក់ទំនងដៃគូសហប្រតិបត្តិការយុទ្ធសាស្ត្រវៀតណាមបារាំង បារាំងតែងរួមដំណើរជាមួយវៀតណាមក្នុងការអនុវត្តបណ្ដាគោលដៅយុទ្ធសាស្ត្រអភិវឌ្ឍប្រទេសជាតិប្រធានាធិបតីបារាំងបញ្ជាក់ថា ការចរចាតាមរយៈតេឡេក្រាមនេះជាឱកាសសំខាន់ដើម្បីថ្នាក់ដឹកនាំប្រទេសទាំងពីរពិភាក្សាអំពីបណ្ដាទិសដៅអភិវឌ្ឍន៍ទំនាក់ទំនងទ្វេភាគីក្នុង20ឆ្នាំទៅមុខប្រធានាធិបតីបារាំងឯកច្ឆ័ន្ទក្នុងការបង្កើនទំនុកចិត្តនយោបាយនិងទំនាក់ទំនងប្រជាជនជំរុញឲ្យមានជំហានវិវត្តខ្លាំងអំពីកិច្ចសហប្រតិបត្តិការក្នុងវិស័យជាច្រើនដូចជាការពារប្រទេសសន្តិសុខសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគអាកាសចរណ៍បម្លាស់ប្ដូរ
ប្រទេសកម្ពុជាបានចុះហត្ថលេខាជាមួយអង្គការអនុប្រតិកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីវៀតណាមអឺអុយផ្ដល់សច្ចាប័នគាំពារវិនិយោគអឺអុយវៀតណាមនិងសហប្រតិបត្តិការក្នុងវិស័យទាញយកជលផលសមុទ្រ អូកាសអញ្ជើញទៅចូលរួមសន្និសីទជាន់ខ្ពស់អាស៊ានក្រុមប្រឹក្សាសហប្រតិបត្តិការជុំសមុទ្រជាស៊ីលោកនាយករដ្ឋមន្ត្រីហ្វាមិនជិនបានជួបប្រស្រ័យជាមួយព្រះមហាក្សត្រកាតាប្រធាននាយកទេពតីអាមីរ៉ាត់អារ៉ាប់រួមនិងនាយករដ្ឋមន្ត្រីកម្ពុជា ជួបប្រស្រ័យជាមួយព្រះមហាក្សត្រកាតាប្រធានាធិបតីសេអាប់ដុលឡាប៊ីនហាម៉ាត់អាថានីនិងនាយករដ្ឋមន្ត្រីកាតាលោកសេមូហាម៉េតប៊ីនអាប់ដុលឡារ៉ាមែនប៊ីនយ៉ាស្មីនអាថានីលោកនាយករដ្ឋមន្ត្រីផាមិនជិនបញ្ជាក់ថា វៀតណាមមើលសំខាន់ការទំនាក់ទំនងសហប្រតិបត្តិការជាមួយកាតាជាដៃគូសហប្រតិបត្តិការដ៏សំខាន់របស់វៀតណាមនៅតំបន់មជ្ឈិមបូព៌ាហើយមានបំណងឆាប់បានទទួលព្រះមហាក្សត្រកាតាយាងមកបំពេញបេសកកិច្ចវៀតណាមដើម្បីជំរុញកិច្ចសហប្រតិបត្តិការក្នុងវិស័យពាណិជ្ជកម្មវិនិយោគនិងពលកម្ម ព្រះមហាក្សត្រកាតាមានបំណងឲ្យប្រទេសកាតាបង្កើនកិច្ចសហប្រតិបត្តិការជាមួយវៀតណាមពិសេសគឺក្នុងវិស័យវិនិយោគ ពេលជួបប្រស្រ័យជាមួយប្រធានាធិបតីអាមេរ៉ាត់អារ៉ាប់រួមលោកសេមូហាម៉េតប៊ីនហ្សាហ្សេតអានណាហ្សានលោកនាយករដ្ឋមន្ត្រីផាមិនជិនអបអរសាទរចំពោះសមិទ្ធផលដែលប្រទេសនេះសម្រេចបានរួមចំណែកឲ្យសន្តិភាពស្ថិរភាពនៅក្នុងតំបន់និងលើពិភពលោកស្នើភាគីទាំងពីរជំរុញមុំទំនាក់ទំនងដោះដូរប្រតិភូពិសេសគឺរវាងប្រតិភូជាន់ខ្ពស់ជំរុញមុំទំនាក់ទំនងវប្បធម៌ទេសចរស្នើបណ្ដាមូលនិធិវិនិយោគ អាមេរ៉ាត់អារ៉ាប់រួមបង្កើនការវិនិយោគចូលបណ្ដាវិស័យដែលវៀតណាមមានអំណាចដូចជាបណ្ដាប្រដូកបៃតងបណ្ដាប្រដូកឌីជីថលសេដ្ឋកិច្ចក្រុងវិលជុំជាដើមប្រធានាធិបតីអាមេរ៉ាត់អារ៉ាប់រួមបញ្ជាក់ថាប្រទេសនេះបង្កើនទំនាក់ទំនងសហប្រតិបត្តិការជាមួយវៀតណាមឡើងមួយកម្រិតថ្មីទៀតលោកនឹងចង្អុលការឲ្យបណ្ដាមូលនិធិវិនិយោគប្រទេសនេះសកម្មរកឱកាសចូលរួមក្នុងបណ្ដាគម្រោងវិនិយោគនៅវៀតណាម
Khnông Pe tụt tua chuột chim muỗi đi vào làm trái cam bưởi chi lộc khăn manet thanh đặc nom tiếng pí ban chun đầm đằng từ mốc âm pí chum hiên áp phi vót là áp prasar khnông tâm nét tâm nấu sa ha prate bát cá tâm nục chất nội dục bái mới khai căn tẻ căn lớn tam bưởi chi nay cả chuột prasar rồi viên thanh đặc nom chân khupu rập ba bạc rót ở tháp pí ban nâng rót sấp hì bát ái chun tạ cá sa ha prate bát cá ban bung rít miền prasar tập hiệp pí sai cực khnông cá chuột prasar rồi viên thanh đặc nom bạc nay prate tiếng pí khnông bị thi chum nộp chân khupu khnông sập mai bưởi chum rập ba cái nét cảm thấy cả chấm rót Việt Nam Campuchia nâng sản địa bàn xã phát triển cả bản đắc khai bầm đen prate từng tỷ peki từng tỷ ai cả chăn thả nâng sắp xếp anh vót miền prasat tập hiệp tam sắc đầy bồng bềnh đa thân đặc nom prate từng tỷ ban cho hạt thạch lịch hả chấm rình móm cái xã phát triển cả top shop khơn sơ tập cái từng tỷ rôm chấm nay chụp đôi khné co sang khơn sơ tập cái anh kia mới chắc cả sắp chóp nâng cao thuê sạm mà rõn đặc cầm ăn trái chiếc tù lùm tù lý chả sạch đánh nâng miền bà sạch tập hiếp chùm rình móm sạch bà tệ bạch cá khả năng vi xây ca bia bà tế sàn tế sốc bóng ca bà chăng rõn ẩm bơ bóng pin tốt cho lòng bà tế thiên ní sàn tế sốc bật đánh bóng co liệt cả nạng nghi sưu thêm tiết oi bật đá sạch cà mập hiếp sạch bà tệ bạch cá vì đi dốt thu ách chi vật cầm rập bóng ông cập hiếp ách chi vật cầm bà tế tiếng bí vì xây cứ khả năng bật đá vi xây bà nê chạy cầm bồng đến áp hiếp vốt sẽ tự kích nằm bọn cho bồng đến bồng tiền bần tó ca chạp bà rõm bóng co liệt cả nạng oi sạch công chân Việt Nam nơi Campuchia bóng cấn ca top shop tâm đẹp tâm nộn nẹ trong đoàn Việt Mỹ rập bắt bà tích tiền bì. Sắp tháng ngày nơi Tây Nguyên, miền phương bị phía trị trả lãn ban châm nay, trả lãn bà phục cầm năng xâm rắp, đâm bấy ai chùm nối chung thiệt phía tạch, áp phí vót bà na tùm rộng. Viên xa rai mùi bùi xa rơi mùi bà ca của ở dọc kết tục nát. Rập bắt tùm rộng đít, nữ cư xa hạ có ca sẽ cam tàn lại, đừng rung chùm mùi mì mì ca sẽ có. Trong xâm phôn, nôm dụ bùi xa rơi thầm mây đã miên tên nập hòl của nập hiệu phú, cho tư phà lắc chùi bằng ca đàm lại cổ rập ăn cò. Ta từ ní chia ca có xâm côn, nơ xa rộp phu thiện khách gia lại. Đại cần lại, bà nà rạc xanh yếm tha chia chùm rộp xa rứ, nơ lơ khu phung riệp. Vì xa rơi ám mắng, miên phiệp bố bố khăn ông rực đơn chơi rột cắt rừ. À xa rơi cho rùm khăn ông xe sống vạ tròn xâm bón nâng xa hạ có. Tập cổ xa lô xa phố rùm nâng miên mi giả ra chỉ đến. Bàn cho bụi khăn ông bê tà mối, hái chơi rột cắt rừ bồng bồng khăn nè. Và bà căm bụi xa rơi quân lập hiệp khu phúc ST-14, mân trăm tài xa rách ban tên lập hòa tế, nơi tàng chuỗi lục bốn, bóng cơn bà phục châm nô tiệt phòng. Một nít dân phô lật tồi tài, ai lỡ bông cớt xa có ca sĩ cam chư ả thái, cư phô lật sử ST-14, chụp bố cổ xa khuyếm sử sơm mùi tón, cư lộ ban bà mùi liên đông cần là. Khăn ông nút, dân chụp đánh ban bà hèn hà sập hiệu rồi. Bị muốn ca sĩ có đám sử chụp hà nịp hấy, khôi khát chả rắn. Bố bà bụi sử quân nập hiệp chá, tình nập hò tiếp, bà nâng ả ca sĩ thiết mình ẩm nội phó sử trơ lấm, khôi khát chả rắn. Đối chân này hỏi, phần này mình sẽ mất tất cả kết giả lại. Bạn bóng gọn tùm rung viên xe rai bùi xe rơi tại mũi, chung đối miên miên nâng xa hạ co tiền lại cho xâm phôn cho mỗi khí. Anh được vót dân tổ bà nha chạm bồng bồng khí cho khăn ông phân lật tạc cầm. Bạn tốt bì vọc bà cầm bồng bồng khí tại bùi đầm nập bạch xa bàm bí nâng lời viên xe rai chiều mở rồi hạch tá, bà chư chôn xa rai chạy trần cửa xa khánh bàn phò bà cho trần. Thơ xe rơi đôi bị đám, thơ mà đấy, miệng đôi bên ní, mê na. Ấy lời ní, bàn đi chậm rõn chiêng, bụi bụi đầm nạp bàn sắp rộng bí, có miên đầm lấy thê đập hiệp. Lớ phù mì xa khung khăn ông rực đơ cần lõng hái, bàn chùm nội bê rơi cao sắp hạch ta, nâng bà rộng mập hay bụi sơ đại thơm bà bay. Sơ rộng bàn chùm nội dân hoa xâm rạp bụi sơ bàn thăm, tờ bà chú chuẩn bàn bóng cân lớn mùi chùm hiền, à xa rẽ ảnh vọt phiếp chân lướn cho khăn ông phá lật tạc ngâm. Ở đời chân năm bì bọn mập hệ bây tu tiền khét gia lái xa bà rô sơ bàn chiền xa xa bọn hạch tá, khăn ông nút sọc phù thiến. Cứ chia đầm bọn xâm khánh khang đầm nằm sơ châm nuôn bà môi bọn hạch tá. Đời lấy viên sơ bùi sơ tầm mùi áp hi vót chiền môi bọn bì rô hạch tá và bà căm bùi sơ bình chế. Mà là hỏi tôi chia ca phô lết chụp nợ phiếp áp vị trầm miền trả lãn đời xa ạ ca sở thiệt cái đấy. Bắn tài tên phò sơ nơi tài xâm rạch chiền bà rô tôn khăn ông môi hạch tá đọt đèn. Bác chậm nánh đã miên miếng từ tổ bán bà hẹn xam sắp điện đông khăn ông môi hạch tà. Sở rơi ăn cơ, tổ bấy mình miên chìa các sự phát chậm bò, rộp bác gia nai cả nơi, bàn tay có mặt ách bạc đi sạch bàn hẹn. Sắc đang được phía sở rơi ăn cơ rộp bác khách, bê miên căn tài trả lãn bình đế chá sinh nhà ăn cơ, miên cùng được phía khu cao và bạc căm, bùi sở rơi cùng được phía khu. Mình trăm tài chui miên miên, bằng cơn bàn đầm lại lượng nơi lợi tiếp xa tì.
តែការចងសម្ព័ន្ធចំណាយផលិតផលស្រូវអង្កររបស់សហការកសិកម្មក៏ងាយស្រួលច្រើនជាងដែរសហការជឿអត់ថៃបានជ្រើសរើសធ្វើជាសហការពិសោធន៍ក្នុងការចងសម្ព័ន្ធខ្សែសង្វាក់តម្លៃសហការនឹងមានមានចរ័យក៏សាងពាណិជ្ជកម្មអង្ករភូធាងតាមរយៈខ្សែសង្វាក់ចងសម្ព័ន្ធមកទល់ពេលនេះផលិតផលដែលមានពាណិជ្ជកម្មអង្ករភូធាងសម្រាប់បានការទទួលស្គាល់អូកូបកាយបួនរបស់ខេត្តយាឡៃ ដូច្នោះហើយទើបផលិតផលបានផ្សព្វផ្សាយចងសម្ព័ន្ធចំណាយងាយស្រួលតាមរយៈប្រព័ន្ធលក់ទំនិញជាច្រើនខ្ញុំទោះហេតុណីគិតនុយគឺហាងសប្តាហ៍នេះខ្ញុំផ្សាយចប់តាំងពីហាងតាំងពីសេវាកម្មដាំស្លហើយផ្សាយចប់ទាំងផ្សាយពាណិជ្ជកម្មអេឡិចត្រូនិកទៀតផងក៏ដូចជាសហការអង្គភាពអាជីវកម្មនៅក្នុងនិងក្រៅខេត្តបានអញ្ជើញមកចូលឈ្មោះទិញព្រោះស្រូវអង្គររបស់ភូធាងមានសីតុណ្ហភាព រូវៀងថ្ងៃនឹងយប់ផ្លៃជាងកន្លែងផ្សេងៗទើបតម្លៃក្របអង្គររបស់ភូធាងនៅលើទីផ្សារខ្ពស់ជាងរៀងរាល់ឆ្នាំកសិករនៅស្រុកភូធាងផលិតស្រូវបានជាង100ពាន់តោនតាមរយៈខ្សែសង្វាក់ចងសម្ព័ន្ធអត្រាស្រូវអង្ករគុណភាពខ្ពស់តាមរយៈការកែច្នៃបានកើនឡើងរៀងរាល់ឆ្នាំដើម្បីបន្តផ្សព្វផ្សាយបង្កើនទីតាំងពាណិជ្ជកម្មអង្កររដ្ឋដំណាច់ភូមិភាគនិងបន្តអតិភិបវិនិយោគហេដ្ឋារចនាសម្ព័ន្ធ ជំនួយធ្វើសម្រាប់ខ្នាតវិធីសាស្ត្រផលិតក៏សាងតំបន់វត្ថុធាតុដើមស្រូវអង្គសម្រាប់បានវិញ្ញាបនបត្រតបាកងឡាមមានមីងធ្វើដូច្នេះទិន្នផលមានប្រៀបជាងមានមីងត្រេកអរណាស់ពុយស្រូវសម្រាប់ទិន្នផលមន្ត្រីរលំមានមីងត្រេកអរណាស់ក្នុងរដូវខាងមុខមានមីងនិងពង្រីកបន្ថែមទៀតដំណោះស្រ័យដោយការអំពាវនាវគ្នាវិនិយោគអង្គភាពអាជីវកម្មចូលមកភូមិសាស្ត្រតាមរយៈសហការដើម្បីផ្សព្វផ្សាយបណ្ដាទម្រង់ចងសម្ព័ន្ធអភិវឌ្ឍ
ូវការរបស់ទីផ្សារសប្តាហ៍នេះទៀតផងក្នុង9ខែដើមឆ្នាំនេះទីក្រុងហូជីមិញតេទៀងភ្ញៀវទេសចរបានជិត30លាននាក់សម្រាប់ជិត 80% ផែនការឆ្នាំបច្ចុប្បន្នវិស័យទេសចររបស់ទីក្រុងហូជីមិញកំពុងតែសូកក្រិតចរន្តផលិតផលទេសចរក្នុងនោះចាក់អរំពីនយោបាយបង្កើនផលិតផលដែលមានសក្តានុពលដូចជាទីតាំងវប្បធម៌ប្រវត្តិសាស្ត្រទេសចរផ្លេតិកដើម្បីបង្កើនកម្លាំងតេទៀងនេះគឺជាភ្ញៀវទេសចរមកពីអាហ្វ្រិកខាងត្បូងចូលចិត្តស្រាវជ្រាវរបៀបចាប់ត្រីរបស់ប្រជាជនកូជីក្នុងដំណាក់កាលតាំងពីឆ្នាំ1961-1972នេះគឺជាសកម្មភាពស្រាវជ្រាវមួយដែលតាក់ទាញបានភ្ញៀវទេសចរបំផុតនៅមណ្ឌលស្តារឡើងវិញតំបន់រំដោះកូជីចំណោះមណ្ឌលកែដំណើរប្រវត្តិសាស្ត្រផ្លូវរួមក្នុងកូជីទីក្រុងហូជីមិញនៅទីនេះភ្ញៀវទេសចរក៏ងាយនឹងបានទស្សនាស្វែងយល់ប្រវត្តិសាស្ត្រវៀតណាមដោយប្រព័ន្ធអត្ថាធិប្បាយស្វ័យប្រវត្តិដែលទៅតែបានបំពាក់រួចហើយខ្ញុំមិនដែលបានសិក្សាស្រាវជ្រាវលំហភូមិឋានជនបទដល់រស់រវើកដូចនេះឡើយទាំងបានយល់ដឹងបន្ថែមអំពីប្រវត្តិសាស្ត្រវៀតណាមផងទាំងបានពិសោធន៍ដោយផ្ទាល់ផងពិតជាជក់ចិត្តមែនទែនហើយប្រែឡើងវិញនៅត្រីកោដដែកហើយលំអបន្ទប់បញ្ចាំងភាពយន្តវិមាត3ក៏ដូចជាបំពាក់ប្រព័ន្ធអត្ថាធិប្បាយស្វ័យប្រវត្តិក្នុងមណ្ឌលស្ដារតំបន់រំដោះសម្ដៅបង្កលក្ខណៈងាយស្រួលឲ្យភ្ញៀវទេសចរពេលជាមកទស្សនាសប្តាហ៍ទីក្រុងហូជីមិញកំពុងតែខិតខំទាញយកទេសចរពីកត្តាប្រវត្តិសាស្ត្រវប្បធម៌ទេសចរបៃតងជាមួយតួពីស្រុកកោះកញ្ញាស្រុកខុកមោងស្រុកកូជីព្រមទាំងជំរុញតួផ្លូវទឹកដោយគុណភាពសេវកម្មស័ក្តិសមនឹងខ្នាតតំបន់មកដល់ពេលនេះចំនួនស្វែងរកទួទេសចរនិងសន្តាគារនៅទីក្រុងហូជីមិញកើនឡើងប្រហែល 30% តាមព្យាករណ៍តួលេខនេះនឹងកើនឡើងថែមទៀតក្នុងប្រមាណខែចុងឆ្នាំដែលជាដំណាក់កាលកំពូលនៃទេសចរអន្តរជាតិប្រមូលផ្ដុំចូលផលិតផលទួយូរថ្ងៃទួទេសចរអន្តរតំបន់យើងខ្ញុំបានផ្សព្វផ្សាយនៅផលិតផលនេះដល់ជាង400ដៃគូនៅប្រទេសក្រៅហើយសង្ឃឹមថាវានឹងបញ្ចូលទៅក្នុងភាពជាក់ស្ដែងនិងទាក់ទាញភ្ញៀវបានល្អក្នុងរដូវភ្ញៀវទេសចរអន្តរជាតិខាងមុខនេះភារកិច្ចរបស់វិស័យទេសចរក្រមក៏ដូចជាបណ្ដាអង្គភាពអាជីវកម្មទេសចរបណ្ដាអង្គភាពអាជីវកម្មតេទៀមភៀវយើងត្រូវតែត្រៀមលក្ខណៈទទួលភ្ញៀវទេសចរចំនួនច្រើនដែលអញ្ជើញមកកាន់ទីក្រុងវិស័យទេសចរទីក្រុងហូជីមិញក៏បានដាក់ចូលដំណើរការក្លឹបកំសាន្តក្នុងទឹកតាមការ
ាលកំណត់រៀងរាល់ខែរៀងរាល់ត្រីមាសដោយជាការសម្ដែងក្បួនហោះឆាត់យោងប្រណាំងទូកជាលក្ខណៈប្រពៃណីសម្ដៅបង្កើនការសិក្សាស្រាវជ្រាវអភិវឌ្ឍទេសចរនៅជាមួយខែទៀតទៅដល់បនអអំបុកឆ្នាំ2023របស់មីមីខ្មែរដាំបូកប៉ុន្តែនៅតាមភូមិភាគជាច្រើនមីមីមានចិត្តត្រេកអរទន្ទឹងរង់ចាំនិងសកម្មរៀបចំសកម្មភាពមួយដ៏ពិសេសទាក់ទាញអារម្មណ៍ក្នុងឱកាសបនអអំបុករៀងរាល់ឆ្នាំគឺប្រណាំងទូកងើនេះជាមុខកីឡាប្រពៃណីរបស់មីមីខ្មែររួបរួមបានកម្លាំងសាមគ្គីភាពនិងពង្រីកនៅស្មារតីប្រណាំងប្រជែងអ្នកណាក៏សង្ឃឹមថាទឹកងើរបស់ខែខ្លួនអាចដណ្ដើមបានជាលេភីខ្ពស់បំផុតដែរដូច្នេះហើយការហាត់ពត់កាន់តែខ្នះខ្នាយជាងទៀតមុនពេលប្រណាំងទូកងើម្ដងម្ដងវត្តចម្ប៉ាតែងតែជាកន្លែងប្រមូលផ្ដុំនឹងការបដិញ្ញាចិត្តរាប់សិបឆ្នាំមកហើយមិនដែលទទួលបានពានរង្វាន់លេខ1ឡើយម្ល៉េះហើយអ្នកណាក៏ដាក់គោលដៅធំធំសម្រាប់ខ្លួនឯងដែរពួកគាត់បញ្ចេញកម្លាំងអត្តពលិកបានខិតខំប្រឹងប្រែងអត្តពលិកខិតខំអុំខ្លាំងណាស់ទើបទទួលបានជ័យលាភីទោះជាទទួលបានពានរង្វាន់ឬមិនបានពានរង្វាន់ក្តីគឺមោទនភាពបំផុតដែលទូកងររបស់វត្តបានទៅអុំបងប្អូនក៏បដិញ្ញាចិត្តខំប្រឹងហាត់ទោះជាទៅធ្វើការឆ្ងាយដល់ណាក៏បងប្អូននៅតែវល់មកហាត់បានគ្រប់គ្រាន់ដែរអត្តពលិកម្នាក់ម្នាក់មានមុខរបរផ្សេងផ្សេងគ្នាប៉ុន្តែពេលអង្គុយលើរៀនហាត់គឺសត្វតែជាកីឡាករហើយមានកម្លាំងចិត្តដូចគ្នាទាំងអស់គ្រាន់តែអុំមួយកន្លែងអត្តពលិកទាំងអស់កំពុងតែជឿនលឿនរាល់ថ្ងៃអំពីកាយពលនិងភាពស៊ីសង្វាក់គ្នាអ្នកណាក៏យល់ដែរតតែអុំនៅក្នុងអណ្ដូងភូមិទើបមានសង្ឃឹមថាឈានឡើងភាពថ្កើងថ្កាន់ចំណងចំណូលចិត្តនេះមានមកតាំងពីយូរមកហើយតាំងពីចំណត់ឪពុកម្ដាយខ្ញុំមកដល់ពេលនេះយើងគ្មានអ្វីជួយវត្តបានមានតែកម្លាំងទេដូច្នេះហើយទៅមុខកីឡាប្រពៃណីតែងតែជោគជិតចំពោះជនរួមជាតិខ្មែរតាំងពីច្រើនចំនួនមកហើយអ្នករាល់គ្នាទន្ទឹងឲ្យដល់បុណ្យអកអំបុកដើម្បីសម្របខ្លួនចូលក្នុងភាពសប្បាយរីករាយបានប៉ះដៃចូលក្នុងជ័យជំនះហើយខ្លាចជាមោទនភាពរបស់ភូមិស្រុកក្នុងឱកាសបុណ្យប្រណាំងទូកងក៏ជាមោទនភាពរបស់រដ្ឋអំណាចភូមិភាគផងដែរព្រោះបង្កើតបានសាមគ្គីភាពក្នុងសហគមន៍ជនជាតិរបស់ខ្លួនពិធីប្រណាំងទូកងម្ដងម្ដងគឺជាការប្រណាំងរបស់ចង្វាក់ច្រវាហើយនោះក៏ប្រហែលជាចង្វាក់រស់នៅសាមគ្គីថែរក្សាវប្បធម៌ដើម្បីឲ្យលក្ខណៈល្អជាប្រពៃណីបានផ្ទេរពីជំនាន់មួយទៅជំនាន់មួយទៀតកម្មវិធីព័ត៌មានពេលនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ទស្សនាពីសំណាក់ទស្សនិកជនគ្រប់វិជ្ជាធាន